បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនាំបងប្អូនមកស្គាល់ពីប៉ោះស្រោមបាទបងប្អូនមិញជាពីប៉ោះស្រោមគេពីប៉ោះព្រៃធម្មជាតិបងប្អូនបាទហើយពីប៉ោះនេះគឺយើងអាចហូបបានមិនខ្លែវាច្រើនណាស់បងប្អូនน้องក្នុងព្រៃតែម្ដង ខ្ញុំឃើញនៅក្នុងប្រទេសអាមេរិកគឺឃើញគេនាំលក់តែម្ដងបាទបងប្អូនគឺតែពូចរបស់គេគឺធំធំចឹងដែរគេពេញប៉ុសស្រោមដូចគ្នាបងប្អូនតែនេះបើយើងដាក់ជីប្រហែលជាធំដូចគេដែរបាទផ្សារតែវានៅក្នុងប្រៃបាទហើយប្អាយអមឆ្ងាញ់ហ្នឹងបងប្អូនជមជមបាទនេះ បេះផ្លែទុំៗដល់វាញ៉ាំបានក៏ខ្ចីល្វីងណានេះបងប្អូនសម្បុលប៉ុណ្ណឹងគឺយើងអាចញ៉ាំបានហើយនេះ ចំណែកដើអំរបស់វាយើងអាចយកទៅតាមទឹកផឹកក៏ថាឋានទំនាំទីជានេះបងប្អូនហើយទៅខាងគ្រូបុរាណខ្មែរយើងអាចយកទៅប្រើប្រាស់នៅជាបាលជំនឿផ្សេងៗដែលខ្ញុំបានដឹងដែរបាទយើងសូមអរគុណសូមគោរពលា